ទានអាយដុលរដូវកាលទី4វាចាតអូឌីសិនឥឡូវនេះវាចុចអូឌីសិនកំពុងបន្តជាមួយបេក្ខជនមួយរូបមកពីខេត្តកណ្ដាលបានជាខ្ញុំសម្រាប់ចាត់ដាក់ពាក្យក្នុងកម្មវិធី Cambodia Idol រដូវកាលទី4ព្រោះតែខ្ញុំស្រឡាញ់សិល្បៈហើយក៏ចង់ក្លាយជាតារាចម្រៀងអាជីពមួយរូបខ្ញុំបានចូលប្រឡូកក្នុងវិស័យសិល្បៈរយៈពេលប្រហែលជា5ឆ្នាំហើយខ្ញុំបានជាអ្នកចម្រៀងដែលជារៀងប្រចាំនៅក្នុងវង់តន្ត្រីមួយកន្លែងនៅខាងខេត្តតាកែវឥឡូវនឹងរវល់ហេខែរវល់អស់បាទមួយថ្ងៃចឹងបានប្រហែលរួមអមកមួយខែចឹងនិយាយមួយខែជាង10រូបអូច្រើនចឹងពេលដែលយើងជាប់ឬក៏បង្ហាញមុខឡើងហ្នឹងខែលើបាន20 30រូបអស់ដងហើយខ្ញុំសប្បាយចិត្តដែលបានឆ្លងផុតវគ្គអនឡាញជាប់ដល់វគ្គចាក់ឌីសិននេះខ្ញុំបាទមានដល់សេចក្តីរំភើបចិត្តរីមែនតើដែលបានជួបគណៈកម្មការគាត់ទៅជាតារាល្បីល្បីកំពូលកំពូលចាបើសិនជាខ្ញុំបានឆ្លងកាត់វគ្គចេកឌីសិននេះខ្ញុំនឹងខំប្រឹងហាត់សមខ្លួនឯងឲ្យខ្លាំងដើម្បីខ្លាចជាបេក្ខជនមកឆ្នើមក្នុងកម្មវិធីនេះជូនពរបងប្រឡងចប់យកលឹកពៀតប្រទេសអូខេយកយេសតែមួយពីគណៈកម្មការណាជូនពរជោគជ័យសំណាងល្អសូមអញ្ជើញសួស្តីអូនមានសួរបងបាទសួរឥឡូវអាចរៀបរាប់ពីឈ្មោះនិងអាយុដល់បងប្អូនយើងចាខ្ញុំបាទឈ្មោះហេងវិហំមានអាយុ26ឆ្នាំមកពីខេត្តតាកែវវិហំប្រកបការងារអីដែរឥឡូវសពថ្ងៃខ្ញុំជាអ្នកចម្រៀងអាហ្វែអូខេហំថ្ងៃនេះជ្រើសរើសយកបទចម្រៀងអីមកប្រឡងថ្ងៃនេះខ្ញុំបាទយកបទចម្រៀងចំណងជើងថាមិនអាចខ្វះថ្លៃមិនអាចខ្វះថ្លៃអូខេអរគុណមើលទៅដូចជាត្រៀមខ្លួនរួចហើយមែនទេបាទបងដាក់មនោសញ្ចេតនាឲ្យដល់ណាចាតួស្រីនៅខាងនេះផងអូនឯងអូខេចាប់ដើមតែសន្មតរុនភុតវិញ្ញាណចិត្តរីទុនត្រៀមមានទុករីរីបើជាការពិតដួងចិត្តបងត្រូវឃ្លាតថ្លៃជីវិតពិតរស់គ្មាននៃអ្វីបងពិតនឹងខ្សៃមិនខាព្រោះស្នេហ៍ពុំផានច្រើនក៏ផារតីភក្តីជូនថ្លៃគ្មានអ្វីហាមបានអរគុណវេលីបណ្ដាលឲ្យជួបកល្យានពីមិត្តខិតទៅរួមប្រាឃ្លាតមួយជំហានក៏ព្រៃមិនអាចខ្វះថ្លៃហារតីសូមសារភីរៀមទូរស័ព្ទលើកយឺតក៏តូចចិត្តក្រៃ
ស្និទ្ធស្នល់ដល់ព្រមមិនចង់នឹងស្ដាប់ពាក្យឃ្លាតឡើយស្រីអង្វរគុំចិត្តអប់ព្រៃប្រឡៃដោយក្តីឃ្លាតប្រាវៃដែលឆ្កំឆ្កងកន់ឡងនោះណារឹងស្យាពន្នាទើបអូនប្រកាន់បើអូនជួចត់ខាងក្រោតគុំយូកលយ៉ាងបេះដូងគ្មានអូនមិនបាននឹងផ្សៃចាក់ឋានហើយមុំអរគុណឌីហំចេះផ្ដល់មនោចេតនាឲ្យបត់ចម្រៀងហើយក៏ចេះធ្វើឲ្យសំឡេងសតុនខ្លាប៉ុន្តែប្រយ័ត្នបន្តិចណាអូនប្រយ័ត្នរឿងតង់ណាដំបូងមួយម៉ាត់មួយម៉ាត់នោះដូចរឿងផ្លាត់តង់បន្តិចបន្តិចណាអូនបាទចាប៉ុន្តែអត់អីជារួមឃើញថាច្រើនល្អច្រើនហើយរឿងដូចចំណានជាមុនមែនចាអូខេអូនអំបងតពីបងលីនបន្តិចបងចង់ឲ្យអូនពង្រឹងទៅលើក្របណោតក្នុងពាក្យមួយម៉ាត់មួយម៉ាត់ឲ្យយើងច្រៀងឧទាហរណ៍ថាមួយម៉ាត់របស់អញ្ចឹងវាមាន5ពាក្យអញ្ចឹងក្នុង5ពាក្យហ្នឹងមានពាក្យទី3ឬពាក្យទី4អញ្ចឹងកន្លែងខ្លះអូនស្ទើរកន្លែងខ្លះទៅជាលើសមួយក្រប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 អញ្ចឹងយើងលំអិតបានហើយយើងលំអិតឲ្យបានច្រើនទៅលើចំណុចទាំងអស់ហ្នឹងទៅដើម្បីពង្រឹងឲ្យការច្រៀងរបស់យើងកាន់តែមានភាពល្អប្រសើរទៀតអរគុណច្រើនអូនបាទអរគុណវិហំបងសប្បាយចិត្តណាស់ឃើញវិហំត្រឡប់មកវិញហើយពោពេញដោយភាពស្រស់ថ្លារីករាយផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងច្រើនបងមើលទៅឃើញដូចថាក្លាហានណាចាហើយមានការប្រែប្រួលជាមួយនឹងទឹកដមសម្លេងមានមនោសញ្ចេតនានៅក្នុងបទចម្រៀងចេះប្រើអារម្មណ៍ដាក់ទៅចូលជាមួយនឹងបទចម្រៀងបានល្អប៉ុន្តែចំណុចដែលបងបងលើកឡើងក៏បងឃើញអញ្ចឹងដែរសំខាន់ព្យាយាមយកអារម្មណ៍ហ្នឹងឲ្យយ៉ាងនិយាយថាយើងយកការស្ដាប់ឲ្យជាគោលណាយើងព្យាយាមស្ដាប់ហើយយើងយកសំឡេងរបស់យើងហ្នឹងដាក់ឲ្យចំគោលដៅជាពិសេសគឺកន្លែងដែលតុងភាគច្រើនគេហៅថាក្របណោតហ៎ចាឲ្យវាចំចំកន្លែងហ្នឹងព្រោះអីយើងស្ដាប់ទៅកុំឲ្យថាងព្រោះតែក្បាលដំបងទៅពេលទៅក្រោយរៀងស្លេមកុំឲ្យអញ្ចឹងលឿនអើអរគុណច្រើនវិហំចាអរគុណហំហ្នឹងហើយបងទាំង3នាក់បានស្គាល់ពីសមត្ថភាពផមនៅតាបងលើកទី1ស្ដាប់ផមជាបទជាបទនេះសំឡេងមានទឹកដមមកពីធម្មជាតិហើយអ្វីដែលខ្វះខាតបងបងគាត់បានប្រាប់ហើយគ្រាន់តែថាមកបទនេះហមរៀងដាច់បន្តិចដាច់កឆក់បន្តិចហ្នឹងហើយនៅក្នុងបទជាបទនេះរៀងដាច់មនោសញ្ចេតនាសម្រាប់បងស្ដាប់ផ្ទាល់ឯណាហ្នឹងហើយតែអ្វីដែលហមបានធ្វើក្នុងជាបទនេះគឺបានល្អហើយអរគុណអូនបាទអរគុណបងហមបងបានមើលឃើញការប្រឹងប្រែងរបស់ហមហើយក៏បានលេចជារូបរាងមានអំណោយផលល្អច្រើនក្នុងថ្ងៃនេះសម្រាប់បង Yes អរគុណបងអូខេហមអមគិតថាហមអាចនឹងកែប្រែនៅរាល់កំហុសស្គងដែលខ្លួនឯងមានតិចតួចនៅក្នុងបទនាងមួយបទនេះនៅវគ្គមុខទៀតបាន Yes អរគុណបងសម្រាប់បងYes អរគុណបងអរគុណតាមម៉ង Yes អរគុណបងហើយខ្ញុំបានសបត់មាសដើម្បីឆ្លងកវៈបន្តទៀតខ្ញុំនឹងខិតខំបន្តទៀតហេមពូទៀនអាយដលរដូវកាលទី4វគ្គចាតអូឌីសិន